ពេលនេះអូខេស្រាយចំណោះអស់នេះតើតោះជាមួយនឹងការធ្វើ table នេះដងទៀតតាមពលានហើយហីថ្ងៃយើងធ្វើឡើងវិញម្ដងទៀតអញ្ចឹងមើលកលំទី1គឺយើងមានចំនួន3ប្រអប់មែនទេអញ្ចឹងប្រើវិធីមួយណាខ្ញុំប្រើវិធីទី1ខ្ញុំប្រើ Excel ណាបើខ្ញុំប្រើ Excel ដោយសារកលំទី1យើងមានចំនួនប្រហែលជួរដេកដេក1នេះ3 3អញ្ចឹងត្រូវការប្រើ3ជួរដេកស្រេច3ជួរដេកហ្នឹងមកមកស្ដាំពោកយកពីអីគេExcel ដល់សាញ់ប្រាប់ថាខ្ញុំចង់ប្រើ Excel ដល់ពេលអានេះគឺ3ស្រាប់ហើយអាក្រោយនេះក៏3ដូចគ្នាដែរនេះ3 merge cell ហើយខ្ញុំឡាច់អញ្ចឹងមក merge cell រួចនេះវិធីទី1ដែលខ្ញុំប្រើវិធី merge cell ចំណែកទី2ខ្ញុំអត់ប្រើ merge cell ទេខ្ញុំប្រើវិធី split cell លេខ2នេះអានេះលើនៅមួយធម្មតាប៉ុន្តែអានេះត្រូវការប្រហែលត្រូវការ3អានអញ្ចឹងមួយនេះនៅធម្មតាមួយធម្មយើងអត់និយាយអំពីមួយខាងមុខទេយើងយកមកនេះឥឡូវនេះទៅការជា3ចុចមកចុចពីលើវាយក script មើលណាចុចចាំនេះចាំក្រុមណាពីព្រោះនេះលេខ2ខ្ញុំសេះលេខ1ឲ្យហើយនេះលេខ2អានេះកន្លែងនេះត្រូវការ3 split cell split មកជួរឈរបំបែកទៅជា3រួចថានេះប្រហែលដែរមួយដែរបាទຕົកតាមសដាហើយចុះនេះប្រហែលដែរមួយហើយបាត់ហើយតែដល់ពេលលេខ3ហ្មងលេខ3 1 1បាទឥឡូវនេះត្រូវការបញ្ចូលជាមួយនឹងអាខាងលើធ្វើម៉េច Excel មកសែលទៅភ្លក់មកលេខ2ហ្នឹងបាទលេខ2ហ្នឹងមកសែលពោកទៅមកឆ្វាច់ទៅរួចបាត់ហើយ4បាត់ហើយឬក្រុមនេះវាយើងយក delete cell វាទៅណាទៅបាទមិញវាឃើញមានពាក្យ delete cell ដែរបើយើងយកវាទៅយកពាក្យ delete នេះអត់ចេញអញ្ចឹងទេអត់ចេញអញ្ចឹងឃើញលោកគ្រូមកចាវាចេញអត់ចេញចេញផ្សេងគ្រូមើលមកស្ដាំពីលើវា merge cell បាទឥឡូវនឹងយល់តែចង់ដឹងថាបើសិនយើងយក delete cell ទៅវាដូចគ្នាវាទៅផ្សេង delete cell ហ៎ទៅផ្សេងបង delete cell ទៅបានន័យថាលុបសែលនឹងចោលហើយអញ្ចឹងបងអាចយកលុបសែលមិនមែនលុបទាំងអស់អញ្ចឹងទេបងលុបសែលមួយនេះលុបសែលមួយនឹងចោលតែមួយហ្នឹងឯងមកស្ដាមវាហើយមើលខ្ញុំលុបសែលចោលមានសែលឡាប់សែលអាប់អញ្ចឹងយើងលុបសែលអាប់អូខេដែលណាមើលអត់មានបាត់អីទេបាត់អាខាងនេះមករាយវិញហ្នឹងអញ្ចឹងកុំប្រែអីបើថាចង់ប្រែទេពួកអាលសរីលុបអញ្ចឹងគេប្រើអាមួយនេះនៅក្នុង layout នេះណាឃើញទេនៅក្នុង layout បើយើងខ្ជិលធ្វើ merge ចុច layout ពុតមកចុច eraser យកដាក់លុបអាណាលុបពុតណាអានេះលុបចោលទៀតពុតអានេះលុបចោលទៀតពុតអូនេះលឿនដែរពុតលឿនជាងនោះទៀតអានេះលុបចោលទៀតពុតហើយចង់គូថែមវិញត្រង់ខ្ញុំឆ្ងល់មិនខ្មិចមកស្ដាំពេលខ្លះចុចទៅវាចេញមានពាក្យមួយសែលប៉ុន្តែពេលខ្លះវាចេញមានពាក្យ split cell ហ្នឹងអញ្ចឹងវាអត់បាទវាអត់ទៅខុសទេដោយសារតែយើងត្រូវដឹងថាបើសិនជាយើង select 2 column តើវានឹងចេញអីប្រាប់បន្តិចបាទ2 column ចេញមួយសែល mix cell មួយសែលបើយើង select 2 column 100% វាឆ្លាតណាស់វាថាអូគេបានដឹងថាចេញលុបបាទបន្តគ្នាបានន័យថាមិនបាច់ចេញ split cell ទេ
ហើយចេញមកចូលគ្នាគេណាចេញមកចូលគ្នាយើងប៉ុន្តែបើយើងឆ្លាច់តាមកលំទេហើយយើងចុចមកស្នាមអត់មានពាក្យមើលសែលទេដោយសារតែមានអាមសែលហ្នឹងយើងវាថាអូខេវាឆ្លាច់តែមួយហើយតែគេចង់បាយហើយអញ្ចឹងវាបកចេញពាក្យថា split cell ហើយណាចឹងមកខ្ញុំចេះឆ្ងល់ជ្រើយមិនខ្លួនម្ដងអត់ចេះញ៉ាំនេះម្ដងវាបាទអាហ្នឹងគឺវាឆ្លាតតែគេណាបកា Google អពុកគាត់ស្គាល់ឆ្លាតដែរស្គាល់ខ្លួនឯងឆ្លាតខ្លួនឯងមិនបាទគាត់ស្គាល់គាត់ឆ្លាតត្រូវខ្លួនឯងហ្នឹងមិនហ្នឹងហើយអូខេអញ្ចឹងវិធីមួយទៀតគឺអ្នកខ្ញុំចង់គូសរាញ់ណានេះចង់គូណាចុចពីលើ table ហ្នឹងកន្លែងណាក៏បានដែរហើយយក layout ហ្នឹងហើយវាមានពាក្យថា draw ហើយនឹង eraser ហើយនឹង delete ណា draw គឺគូ cell មួយមួយ eraser គឺលុបអាបន្ទាត់មួយមួយចំណែក delete គឺលុបទៅទាំងអស់តែម្ដងណានេះ delete cell delete អីហ្នឹង delete column delete row អីហ្នឹងខ្ញុំយក draw ណាខ្ញុំយក draw ហើយខ្ញុំចង់គូដៃនេះមួយណាខ្ញុំគូពោកមកឃើញណាហើយយ៉ាខ្ញុំចង់គូ line នេះមួយទៀតខ្ញុំគូមកហើយលឿនជាងលឿនជាង merge ហើយនឹង split មិញហ្នឹងទៀតអានេះគូខ្លោដែរបាទអានេះខ្ញុំគូមួយទៀតអាបោះនេះខ្ញុំគូមួយទៀតត្រេបាទដល់ទៅស្អីបាទហ្នឹងហើយតែនេះវាលឿនចង់ធ្វើមិនក៏បានដែរគូទៅបងຕົកលេងតុកតាស៊ីសិតហ្នឹងហ្នឹងហើយបោះវាហ្នឹងហើយអូខេអញ្ចឹងវាងាយក្នុងការគូហើយគូហ្នឹងវាត្រង់ហើយខ្លួនវាដល់ពេលចង់លុបវិញ eraser ហ្នឹងចូលណាយើងចង់លុបលុបចោលទៅណាឥឡូវវិញវិញហ្នឹងហ្នឹងស្អីបាទលុបអានេះចោលមួយលុបអានេះចោលទុកអានេះ3ទុកអានេះអញ្ចឹងវិញអានេះលុបត្រូវការលុបចោលដែរអានេះលុបចោលអូខេអញ្ចឹងតែប៉ុណ្ណឹងដល់ចង់បង្ហាញអស់ណាទាំងអស់ទៅទៅមួយ tableខ្ញុំឆ្ងល់ឡើយក្តារខ្ញុំមកវាវាយកន្លែងចឡងជូនហ្នឹងវាលោតមកចំមកផេកក្រុមលោកគ្រូឲ្យធ្វើមកចឹងវាឡើងលើវិញមកផេកក្រុមហ៎ចាតែមកឲ្យវាឡើងទៅលើវិញគឺវាលោតមកខាងក្រោមអត់ទាន់យល់សំណួរសួរបួលលោតមកនៅផេកទី2មែនវាយកន្លែងហ្នឹងណាអាអាកន្លែងយើងមិនមានក្តារមួយលើដល់ពេលអាចទៅអាកន្លែងចឡងជូនណាវាចូលទៅក្តារផ្សេងពីផតក្រមអូពីផតក្រដាអូខេអញ្ចឹងមកខ្ញុំប្រាប់ហ្នឹងបើសិនជាវាផតក្រដាអញ្ចឹងគឺដោយសារក្រដាយើងខ្លីក្រដាយើងជាប្រភេទក្រដា letter អូវិញក្រដា letter គឺខ្លីហ៎អញ្ចឹងដើម្បីដូរក្រដាហ្នឹងអ្នកបងប្អូនចូលមកកាន់ page កំឡងសិនណាណាហើយយកសាយហើយយកក្រដា A4 ក្រដា A4 គឺក្រដាសុផលដែលយើងអឺ print ឯកសាររាល់ថ្ងៃហ្នឹងលោកដៃលុអីហ្នឹងគឺក្រដាសត្រូវការមករងថ្ងៃដែលគេប្រើហ្នឹងប៉ុន្តែដាស់រ៉ាមគូប៉ុន្តែដាស់រ៉ាមហ្នឹងមែនដាស់រ៉ាមហ្នឹងក្រដាស A4 បាទនិយាយទៅគឺក្រដាស់រ៉ាមហ្នឹងឯងហើយយើងកំពុងដាក់ឈរ default គឺក្រដាស letter ខ្លីនេះក្រដាស A3 ចឹង A4 វែងជាងមើលណា A4 វែងឃើញហ៎មើលទៅវែងនេះអ្វីនេះហើយបើមើលដូរដាក់ក្រដាស letter វិញបើយើងដូរដាក់ក្រដាស letter វិញគឺខ្លីជាងមើលចំដូរដាក់ក្រដាស letter មើលចូលផេកក្រដាស file យកក្រដាស letter control p វាឃើញខ្លីជាងហ៎ហើយយកអានេះចេញត្រឹមលេខ5ណាបាទតែដល់ពេលយើងយកក្រដាស A4 មើលវាចេញដល់លេខ6អញ្ចឹងវាវែងជាងហើយមួយទៀតត្រូវចេះសរសេរលួចឲ្យខាងលើនេះណានេះឃើញសញ្ញាខ្មៅហ៎ដាក់ខ្មៅឲ្យចំហ្នឹងទាញវាឡើងទៅខាងលើណាមកលម្អមកហើយចុះមកក្រោមវិញ
ក៏នៅខាងក្រោមក៏មានដែរនេះខ្មែរនឹងទំនៀមគ្នាអញ្ចឹងសរសេរបានដែរអត់ប៉ុណ្ណឹងទេអត់ណាសរសេរបានតែលេខ10ហ្នឹងទេគេថាក្រុមដល់លេខ11គឺលោតចូលក្រុមមកអញ្ចឹងត្រូវទាញអាលេខ10ហ្នឹងឲ្យវែងចូលមកក្រុមទៀតណាចូលទាញអស់ហ្មងក៏បានដែរហ្នឹងសរសេរដល់ក្រុមហ្មងណាតោះមកនិយាយអង្គវល់គេតែខ្លួនបីញុំដូចអត់មានអាកន្លែងទាញហ្នឹងបើអត់ដាក់ view ទេគ្មានកន្លែងទាញទេណាអូយើងចូល view ដាក់ ruler ទេអត់មានកន្លែងទាញទេអញ្ចឹងមិនពួកខ្ញុំអត់ដែរចូលចូលតែអា word ធម្មតាដល់ពេលចូល word ហ្នឹងអត់មានកន្លែងទាញទេអូខេអឺលោកគ្រូឯងសួរមិនទៀតអាកន្លែងសព្ទាមិនអឺខ្ញុំសរសេរទៅវានៅលើអត់ចំកដាលគូជិតចាប់ដល់បាទបាទនៅឃើញតែពេលសរសេរទៅសព្ទាអត់នៅខាងលើពីទូទៅវាចេញមកនៅខាងលើហើយបាទអញ្ចឹងយើងចង់ឲ្យវានៅកដាលគឺយើងចុចមួយជួរហ្នឹងពីរជួរហ្នឹងមកចង់ឲ្យវានៅកដាលទាំងពីរជួរផ្លាច់ទាំងពីរជួរហ្នឹងមកបើចង់ឲ្យនៅតែមួយហ្នឹងស្រេចតែមួយហ្នឹងមកយក layout ហើយយកកដាលនេះកែមឃើញមានគ្រប់ជ្រុងតោះនេះអូតោះនេះលោកគុំបាទនៅក្នុងតារាងគេអត់ប្រើនៅក្នុង home កំណត់អាឆ្វេងស្ដាំនេះទេណានៅក្នុងតារាងគេប្រើនៅក្នុង layout ហើយមានគ្រប់ជ្រុងតែម្ដងអឺខ្ញុំបង្ហាញមួយទៀតជាវិធីដែលត្រង់ត្រូវដែលអ្នកទាំងអស់គ្នាត្រូវដឹងថាមានអត់ទេអូខេមានមានមើលណាអានេះធំអានេះចៃប៉ុនតូចមួយហើយអានេះធំអានេះធំខាងឡើងវាមើលចាអឺអានេះអស់ហើយប៉ុណ្ណឹងយើងមើលទាំងអស់គ្នាស្អាតទេប៉ុនបើចេញមកអញ្ចឹងឧទាហរណ៍ត្រូវអញ្ចឹងឡំពីរនេះត្រូវវាយអសរដូចគ្នាប៉ុន្តែអសរតែអានេះធំជាងគេហើយយើងទាញវាមកវាអត់ដូចប្រໄតតាមដែលវាចង់បានហ្នឹងគាត់វាធំជាងវាអីជាងអញ្ចឹងយើងធ្វើមិនដើម្បីឲ្យវាតូចស្មើគ្នាហ្មងទំហំស្មើគ្នាតែម្ដងវិធីទី1ដែលយើងត្រូវធ្វើគឺយើងអាចទាញយ៉ាងបានទាញអស់មកវាតូចជាងគ្នាណានៅក្នុង2013ស្រួលតែទាញអស់ទៅវានៅពេលប៉ុនគ្នាវាឈប់ហើយវាស្មើគ្នាហើយវាស្ដាយមួយទៀតដែលខ្ញុំត្រូវបង្រៀនអ្នកនរគ្នានោះបងវាមានច្រើនពេកហ៎យើងស្លេចមកជួរហ្នឹងហើយយកពាក្យយកនៅក្នុង layout តារាហ្នឹងយកកន្លែងនេះមាន row មាន column អញ្ចឹងឥឡូវហ្នឹងយើងស្លេចហ្នឹងយើងចង់បានឲ្យ row ស្មើគ្នាឬចង់បាន column ស្មើគ្នា column row column ជួរឈរ row ជួរដេក row row column row មួយ row column ឈរ column ឈរបានចាចាបាទហ្នឹងរោហូរោយោចាក់ខាងរោរោជួឆខលំឈូនេះយើងយកខលំខលំរោដេករោជួយករោអញ្ចឹងឈឹងចាញ់បាត់បាទមិនឈ្នះអញ្ចឹងយកវិញឲ្យឈើអញ្ចឹងបាទយករោពកមកគឺវាហ្នឹងដាក់ឲ្យស្មើស្ពន់គ្នាតែម្ដងវាស្លេចឲ្យយើងប៉ុនគ្នាស្មើអូចាំគេស្មើទាំងអស់ហើយកឡំក៏យ៉ាងណែនៅពេលដែលកឡំណាតូចជាងធំជាងអីតែនៅពេលអាណានវាច្រើនជាងណាតែសារនេះវាអត់មានប៉ុនគ្នាបើសិននិយាយប៉ុនគ្នាច្រើនណាយើងស្លាច់វានេះមួយរៀងតូចជាងគេជាងឯងវានឹងចាប់ឲ្យតែម្ដងណាវានឹងចាប់ឲ្យ3ហ្នឹងឧទាហរណ៍យើងស្លាច់តែ3ហ្នឹងឯងណាចាំយើងត្រូវការវាប៉ុនគ្នា4ហ្នឹងប៉ុនគ្នាគឺយើងយករោឬមួយយកកឡំយកកឡំយកកឡំដាក់ប៉ាត់មកមានអាក្រមមេមឺតខ្ញុំវាអត់ស្មាតនេះយើងយកតែប៉ុណ្្នេះមកបាទណា
ចុះមកខ្ញុំចូលកន្លែងអត់ឃើញពាក្យខ្លំមិនឃើញពាក្យអីណាស្លាច់ពីលើប្រព័ន្ធហ្នឹងហើយយកពាក្យខ្លំទៅវាដាក់ប៉ុនគ្នាមិនចេះអត់ឃើញតែអោនមានហ្នឹងខ្ញុំចុចតើជ្រើតែអត់ឃើញហ្មងម៉ៅត្រូវដឹងថា layout គ្មាននៅខាងក្រៅទេបើឈរនៅលើក្រៅ table គឺអត់មានទេណាម៉ៅទៅដាក់ក្នុងក្លោនបាទម៉ៅទៅដាក់នៅក្នុងក្លោនណាមួយនេះ table មាន layout ដល់ load មកតែបើសិនជាឈរខាងក្រៅគឺ layout អត់ load មកទេតែអត់មានអត់មាន layout ទេចឹងរកក្លោនហើយខ្ញុំឃើញណាតែគាត់ចុចចូលតារាងពុប layout load មកបាត់ហើយហើយចុចទៅលើ layout ហ្នឹងទៅឃើញមកហើយមានក្លោនមាន row មានអីហ្នឹងហើយ direction ពេលខ្លះយើងត្រូវការសេះអសផ្ដេកចូលមកក្រោមហ្នឹងណាតារាងខ្លះត្រាងខ្លះត្រូវការសរសេរផ្ដេកចូលមកក្រោមអ្នកនរគ្នាត្រូវសរសេរអញ្ចេះណាស់អត់ទាញមកម្បានត្រូវការសរសេរមករាកុំភៈមីនាមេសាយនេះចូលមកក្រោមហ្នឹងចឹងអ្នកនរគ្នាសរសេរយ៉ាងម៉េចដើម្បីឲ្យវាកាប់ចូលក្រោមបានសប្ដាហ៍ទី1អញ្ចឹងណាសប្ដាហ៍វិលវិញអូសប្ដាហ៍ទី1សប្ដាហ៍ទី2សប្ដាហ៍ទី3មួយខែមានប្រហែលសប្ដាហ៍4ចុះបើចង់ថែមួយទៀតធ្វើមិនទៅសេថែមួយទៀតសេថែមួយទៀតលើសឥឡូវក្រោមយើងមានតែនេះតែមិនកើតបើកើតខ្លួនមួយទៀតព្រោះឯងអ្នកណាជាអ្នកបរិញ្ញាអញ្ចឹងណាខ្ញុំដាក់សងកំហងអីចឹងបាទប៉ុណ្ណឹងថ្នាក់ណាថ្នាក់ណាបន្ទប់ណាបន្ទប់ណាអញ្ចឹងឧទាហរណ៍គ្រូបែងចែកបន្ទប់រៀនអីចឹងតែអញ្ចឹងថែមកន្លងមួយទៀតគេចកគេថែមបែបណាឥឡូវយើងសួរសិនថែមយ៉ាងម៉េច split ឬគ្រូ split ដែរ split លើណាវិញនេះ split នៅកន្លែងណាដាក់មកកន្លែងណាអត់ដូច split មកយើងបកដល់កន្លែងនេះដាក់អស់វិញព្រួយមកស្ដាំវិញព្រួយនៅសប្ដាហ៍ទីម៉ានដាក់នៅសប្ដាហ៍ទី3បាទព្រួយនៅសប្ដាហ៍ទី3អូខេបានដូចគ្នាព្រួយនៅសប្ដាហ៍ទី3អ្នកនរគ្នាដាក់ព្រួយសប្ដាហ៍ទី3អ្នកនរឲ្យយកអីគេទៀត split split cell cell sa ហើយតាមមកវិញលើយកមកជួអាក្របដាក់ដូរមកពីណាហើយយកមកជួអានេះយកពីបាទโอเคចេញមកតាណា2โอเคបានដូចគ្នាតែវាអត់ស្ពន់គ្នាទេមិនអត់ស្មើលើកលអង្កលបន្ទន់នេះអបៃនេះអបៃនេះអោលើលើនេះយកបាទស្លាច់បងហ្នឹងមកហើយចូលលើគេរោយករោបាទយករោពោកមកចេញស្មើគ្នាឃើញហើយយើងស្លាច់វាដាក់អសហ្នឹងចំកដាលមកហើយសរសេរទៅសព្ទាល្អទី4ហើយបងរៀនដល់នរណាគេខែហ្នឹងគឺខែយើងចាំបានខែមករាសរសេរមករាទៅអត់អស់ណាមករាទៅវាធ្លាយកលំអានថាពឹងវិញហ្នឹងវាធ្លាយតែវាជាយេប្រិចកលំឲ្យយើងឯងយើងអត់ចាំឲ្យប្រិចទេចាំបានប៉ុណ្ណឹងដោយសារក្លោនយើងមានច្រើនពេកណាចាំធ្វើមិនដើម្បីឲ្យសរសេរយើងត្រូវសរសេរផ្អៀងអញ្ចឹងដើម្បីសរសេរផ្អៀងចូល text direction ណានៅក្នុង layout ហ្នឹង text direction ហើយសរសេរមកមកកមករាអានេះហើយយកវាមកដាក់កដាលនេះមកមើលតោះនេះបាទតសេអសមួយមួយធ្លាក់មកក្រោមគ្រូសេបិឈប់អសធ្លាក់មកក្រោមមកវិញបាទទីដៅវាអញ្ចឹងទីដៅវាអញ្ចឹងទីដៅអសអ្នកទីដៅអសពីលើចុះក្រោម
ដូរវិញទៅវាស្ដាំទៅឆ្វេងវិញចង់ធ្វើថាបិឈរអសរវាបិឈរប៉ុន្តែសរសេរអសរមួយមួយធ្លាក់មកក្រោមបិឈរធម្មតាបានអូបើយើងចាំដាក់ទិសដៅបិឈរវិញហ៎ចាំដាក់ទិសដៅបិឈរឲ្យសេអញ្ចេះខ្ញុំមិនដាច់ឃើញពីណាគេសេអញ្ចឹងហ៎បើអានណាមកសៃគេសុចិនសុចិនបរានអាមកអរបានដូចគ្នាដល់ដល់អញ្ចឹងដាក់ស្អាតក្រោមមួយទៀតហ៎តែស្អីអញ្ចឹងអសកេរស្អីអញ្ចឹងបាទបើកេរគឺអូខេបើកេរគេអានអញ្ចឹងគឺបានមកតែខ្មែរយើងអត់ដែរមានបញ្ហាអានអញ្ចឹងឯងអញ្ចឹងកុំដាក់អីទៅបើអសកេរស្អីអញ្ចឹងអូខេស្អាតហ្មងចឹងអញ្ចឹងឯងចឹងបាទខ្ញុំដូរទិសដៅវិញមកម៉ាក់កាបាខ្ញុំវិញយើងទៅសេះហើយចាំយកអានេះដូចហ្នឹងបាទសេះហើយចាំយកទិសដៅដូរពីក្រោយក៏បានហើយអត់បញ្ហាអានេះដូចគ្នាដែរថាដើម្បីនេះគឺយើងបង្កើតវាទៅជា4កឡោនេះគ្នាអញ្ចឹងនេះទៅស្ពីតទៅជា2ទៀតទៅជា2ទៀតមករួចបាត់ហើយហើយធ្វើវាមកអត់មានបញ្ហាទៀតទេណាអស់ហើយអញ្ចឹងយល់ហើយខ្ញុំអត់ធ្វើតទៀតទេប៉ុណ្ណឹងមានចង្អោត្រង់បំបែកចង់លុបកន្លែងណាទៀតអាចជួបានហើយខ្ញុំបន្ថែមមួយទៀតព្រីតសែលមួយទៀតមកជួពីរជួរួចហើយបង្រៀននៅបន្ទប់ណាបន្ទប់ណីអញ្ចឹងណាបង្រៀនមុខវិជ្ជាអីសប្តាហ៍ទី1បង្រៀនអឺថ្នាក់ទីឧទាហរណ៍នេះចាំបរិញ្ញាបត្រទី7សម្រាប់ទី2បរិញ្ញាបត្រថ្នាក់ទី8ទី9ទី10អីចឹងទៅពូយកទៅបរិញ្ញាបត្រអញ្ចឹងនេះកន្លែងនេះនេះដាក់អីដែរឧទាហរណ៍ផងតែឧទាហរណ៍ចាស់ទៀតប្រាងទេអស់សំណួរនៅនៅក្នុងនេះសួរមកបាទលោកគ្រូដូចថាអានេះខ្ញុំទាញទៅដូចថាពីហួសបតតវិញទៅមកអូខេទៀងទៅមកអញ្ចេះអស់លេងបាត់ឈួរអញ្ចឹងមែនចាបាទហើយដល់ពេលអញ្ចឹងទៅវាអត់ឃើញអាខ្សែបន្ទាត់ខ្មៅខាងនងនេះនេះនេះគឺអានេះអត់ឃើញអត់ទៅឃើញនេះអីនេះនេះនេះសញ្ញានេះសញ្ញាមួយនេះសញ្ញាបារាំងណាទៀងវាបានគ្រប់ពេលណាហើយតែឃើញទៀងបាយទៀងនេះក៏បានណាបាយទៀងលើខ្សែបន្ទាត់ក៏បានដែរទៀងលើខ្សែនេះក៏បានណាតោះនេះដូចគ្នាតោះនេះមើលតោះតោះបាទគ្រូយើងទីពង្រីកក្រដាស់នៅខាងចំទំហំក្រដាស់មកវាមិនអត់ប្រែព្រោះបាទមើលសិនណាអូខេសំណួរល្អបាទសិនជាយើងទីយ៉ាងមួយនេះគឺមកដើមទាំងអស់ណាឃើញហ៎អាដំបងគេនេះទេតោះមកយកកែមខាងនេះហើយបើថាកុំចង់ឲ្យវាមានបញ្ហាទៅលើការរិចធំធាត់របស់តារាងអ្នកនរនេះទីចុចឲ្យវាស្រេចអអញ្ចឹងណាហើយចាំទីញអាហ្នឹងគឺវាមកទាំងតារាងទាំងអស់តែម្ដងប៉ុន្តែខ្ញុំអាបន្ទាត់ខាងលើនឹងចិច្ចអត់ឃើញដូចថាវាអត់ចាញ់អាបន្ទាត់ដូចលោកគ្រូមានទាញអញ្ចឹងវាថាវាបិឈរទាំងអស់លោកគ្រូមានទេចេញមកទាំងអស់ហ្នឹងមកយើងអត់ចេះលើកម្ដងទេដឹងឥឡូវទៅមើលហ៎មានចូលកុំព្យូទ័រមកហើយអត់ខ្ញុំចូលតាមទូរស័ព្ទដៃបាទចូលទូរស័ព្ទដៃទៅអត់មានអីបង្ហាញទេអូខេខ្ញុំអត់ជឿទេថាមានមកសារតែខ្វះខ្វះទេវិរុបយើងដល់ឡើង2013ទាំងអស់គ្នាទេបាទបាទតែប្រើពូ version Apple ទេខុសគេខ្លះឯងតិចអត់ទៅលក្ខណៈអូខេអញ្ចឹងអត់មានអីទៀតទេគឺអស់ហើយបន្ទាប់មកខ្ញុំបង្ហាញដល់បងប្អូនឲ្យជួបទៀតចូលនៅក្នុង insert នៅថ្ងៃនេះมันអាច insert ទីច្រើនមែនតើអញ្ចឹងគឺយើងតិចតិចតិចទេណា table ចេះហើយ table ច្រើនតែយល់ដឹងអូដាក់ពណ៌ table គឺចេះដាក់ពណ៌នៅខ្ញុំចង់ដាក់តារាងខាងក្រៅពណ៌ពណ៌
ក្រហមដាច់ធ្វើម៉េចក្រហមបងបាទស្លាច់ទាំងអស់ឬមួយក៏ស្លាច់អញ្ចឹងក៏បានដូចគ្នាមកស្ដាមយកអីគេតែប៉ុន្តែគឺបើវាអត់លេងដាក់លុយខាងយកអីគេខ្ញុំចង់ដាក់ទុំពត់ជាមួយខាងក្រៅហ្នឹងពណ៌ក្រហមដាច់អាកន្លែងអសបបងនៅគ្រូអរូបស្រោមស្រោមសបុតអីនឹងប្រងទៅអីបាទនេះថាបោះផលវិធីហើយយកអីគេចាំតែរូបភាពមកបានហើយបាទចេះអានអសបានហើយបោះដល់ setting ហើយបន្តមកទៀតវាមានពណ៌វាមានអីឯនេះ color color គឺពណ៌ឬពណ៌មកគេនឹងមាន color ដែរបាទ color ពណ៌បន្តមកឬទំហំ wide ទំហំបន្តយកទំហំមកទំហំប្រហែលនេះចាំធ្វើធំយ៉ាងទៀតយកធំមកហើយដាក់នៅខាងក្រៅពណ៌ជាមួយប៉ុន្តែខាងក្នុងយើងអត់ចង់បានចាំទេដល់ខាងក្នុងចេញយ៉ាពេកខុសកន្លែងដាក់វិញចុចអាខាងក្នុងដល់ខាងក្នុងចេញអាខាងក្នុងយើងចង់បានតូចស្លាយវាឲ្យតូចវិញហើយយកពណ៌ពណ៌ខ្មៅធម្មតាហើយចាក់វាវិញយ៉ាដល់បាត់ហើយលើពណ៌ហងវិញយកមកចាក់នៅឡើយនេះវិញអូខេអញ្ចឹងបានន័យថាកែមខាងក្រៅគឺពណ៌ខ្មៅកែមខាងអើបន្ទាប់ខាងក្នុងទាំងអស់គឺពណ៌អឺនិយាយខុសអាក្រៅក៏ហមអាក្នុងខ្មៅអូខេមកព្រៃហ្នឹងក៏អូខេមកគឺលទ្ធផលបាត់ហើយណាដូចសង្ឃឹមថានឹងតាន់ហើយបើមិនតាន់នេះសួរបានច្រើនហើយតែមិនគួរទេខ្ញុំទៅទេណាព្រោះយើងរៀនបាទបើយើងអត់ធួគឺអត់មានចម្លើយទេគ្រូបងតែយើងអត់ធួតែយើងអត់ធួគាត់ទៅមុខទៅមុខទៅមុខចប់ចុងក្រោយធ្វើអីប្រើបានទាំងអស់អញ្ចឹងលេងចុងក្រោយចប់ហ្នឹងតែអត់អីទេខ្ញុំឃើញថាលទ្ធផលពួកយើងធ្វើបានទាំងអស់គ្នាទេគ្រាន់តែចង់ឲ្យមានសម្ងួរច្រើនបន្តិចកាន់តែល្អពីព្រោះតនខ្ញុំនៅខ្ញុំអីអញ្ចឹងទៅគឺនៅរស់តនៅរស់ឡើយតនៅខ្ញុំធួតធ្ងន់ហ្នឹងគ្រប់ដួលទៅណាចោះស្លត់អារម្មណ៍និយាយអញ្ចឹងនិយាយអញ្ចឹងខ្លួនឈឺថាតុងភ័យមកភ័យហ្នឹងអីទេគេថាអាហ្នឹងវាអីវាដល់ពេលវាកុំទៅអញ្ចឹងបាច់តែក៏ពិបាកចិត្តរឿងហ្នឹងឯងបាទពុំបើបាក់អីហឹងហ្នឹងដូចអ្នកខ្លះគេស្អប់គេដាក់ធានាងាប់មិនងាប់ហ៎ទៅហ្នឹងហើយអីដាក់វិញងាប់វិញនោះអត់ពិបាកមកអត់មានពីណាចង់ទៅទេជីវិតមានអីណាអូខេចឹងបងថាឲ្យបបួលទៅនិពានអីសូម្បីប្រធាននិពានទៅចូលបនម្ដងម្ដងអាចារ្យឲ្យទៅនិពានរហូតប៉ុន្តែដល់ពេលដល់គេឲ្យទៅនិពានឥឡូវមកទៅហ៎អត់អត់ជីវិតកំពុងមានអីណាអូខេអរឥឡូវទៅដាក់រូបភាពបងប្អូនណាចូល picture ហើយរូបភាពដែលយើងចង់បានឧទាហរណ៍នេះជារូបភាពបានសរសើររូបភាពអឺ logo ឯងផ្សេងៗយើងចង់បានហ្នឹងចង់បានសរសើរយកមកគឺយើងបានរូបភាពមកមកហើយដូចតែយើងនិយាយហើយហ្នឹងយើងរៀនថ្ងៃរូបភាពនេះមកស្ដាំយក wrap tag ប៉ុន្តែខ្ញុំសូមបដូរមួយទៀតចិត្ត format យក wrap tag នេះគ្នាអាចអូកលបានហើយចង់បដូរពណ៌វាគឺចូលទៅកាន់ប្រមាណហ្នឹងដូចគ្នានៅក្នុងប្រមាណមានច្រើនមែនតើមានទំហំមានក្របក្របហ្នឹងកាត់ណាតើនេះកាត់រូបក
ខ្លាញ់ណាទើសតែយើងកាត់ចោលឧទាហរណ៍យើងចង់កាត់យកតែក្បាលខាងលើទេអត់ចង់យកនេះទេចង់យកតែរូបថតរៀងនេះម្នាក់ទេអញ្ចឹងយើងចុចក្របពោកមកហើយចេញទាញជ្រុងវាមកមកដាក់ចំគាត់ហើយទាញជ្រុងនេះមកមកដាក់ចំគាត់នេះទៀតខ្ញុំគឺគួយបាទហើយចុចក្របក្នុងពោកមកដាក់តែសល់រូបថតគាត់ទេពួកខ្ញុំនៅមួយអត់មាននឹងផងនឹងខ្ញុំរកអត់ឃើញគាត់តែចុចលើរូបថតហើយចុចលើវាមិនចេញប្រមាណមកណាអញ្ចឹងអត់មានមកទេគ្នាអត់មានទេណាប្រមាណចុចលើរូបថតទៅដូតមកព្រាមណានេះក្របសំហុំបន្តមកទៀតវាមាននៅអឺថា color correction ទាំងអស់ហ្នឹងសុទ្ធតែជាការដូរឲ្យអញ្ចឹងយើងមើល color color correction គឺដូរពណ៌ដូរអីចឹងគេដូចខ្ញុំសុខបង្ហាញឲ្យម្ដងតែជាទូទៅវាមិនដែលស្អាតប្រើប្រហែលថាវាអត់ស្អាតអញ្ចឹងមិនចាំបាច់ប្រើទេតែនេះវាមាន style នៅក្នុងនេះណាមើល style ផ្សេងទៀតហ្នឹងដាក់រូបណាមានម៉ូតច្រើនប៉ុន្តែសារតាមរូបនេះវាមិនស្អាតអញ្ចឹងដាក់អីក៏អត់ស្អាតដែរអញ្ចឹងឧទាហរណ៍យើងយករូបអីមួយមកគឺយើងចង់ច្នៃវាឲ្យម៉ូតស្អាតបន្តិចគឺយើងប្រើនៅក្នុងកន្លែងបាញ់មិញហ្នឹងឯងហើយខ្ញុំអត់មានរូបអីទេនៅក្នុង desktop អឺកិច្ចការស្វាជាដូចជាមានរូបឧទាហរណ៍យើងចង់បានរូបណាមួយទៀតមួយនេះចុះចឹងយើងយកវាមកហើយចឹងយើងចង់វាឲ្យស្អាតបន្តិចអូវាបានហើយស្ដាមរាប់ឆាច់ហើយយើងចង់យកវាឲ្យលយបន្តិចឲ្យមាននៅលេចផុសឡើងក៏មកវាស្រង់ភ្លឹងយ៉ាងពេកចឹងចុចពីលើវានេះវាមាន style ច្រើនណាស់ឃើញណាណា mode ណាចឹងបើមិនស្លាញ់ទេបើកែខ្លួនឯងបាននេះនេះ picture border គឺបន្ទាត់ពត់ជាងវិញចាំបានក្រហមពត់ជាងវិញចាំបានធៀបពត់ជាងវិញអូខេហើយចង់យកទំហំប៉ុណ្ណាពត់ជាងវិញហ្នឹងហើយវាមាន preset បាច់បែបណាប៉ុន្តែដោយសារនេះជាប្រភេទអក្សរអត់ preset ហ្នឹងប្រើទៅទៅទេចឹង shadow វិញស្មោលអីហ្នឹងផ្សេងៗនេះយកប៉ុណ្ណឹងមកហើយនៅក្នុងហ្នឹងវាមានច្រើនទៀតមាន color មាន reflection ហ្នឹងគឺឆ្លោះមកដាក់អក្សរហ្នឹងឲ្យឆ្លោះហ្នឹងច្នៃរូបភាពโอเคសូមបង្ហាញតែប៉ុណ្្នឹង insert នេះប៉ុណ្្នឹងទេតន់ទេមើលមើលតន់ហ្នឹងមកធ្វើខ្លួនឯងមិនអត់ដឹងថាមិនមើលតន់គឺប៉ុណ្្នឹងពេលធ្វើងឹតអពេលធ្វើគឺចេះបាទមើលវីដេអូបើកទៅវិញទៅមកទៅវិញទៅមកវីដេអូរីកອດហើយអញ្ចឹងអឺធ្វើលើទី1វាប្រកាសជារៀងពេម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 មកធ្វើ2ដង3ដង4ដង10ដងអីទៅវាស្មតែគេឯងអញ្ចឹងហើយបើសិនជាក៏មិនតើមិនសូវងាយភ្លេចប៉ុន្មានទេនៅពេលចេះហើយគឺចេះរហូតចឹងដូចខ្ញុំធ្លាប់ចេះលេងបុកវិយាកាលពីនៅក្មេងតូចតូចមកដល់ឥឡូវហ្នឹងខាងលេងចិត្ត10ឆ្នាំមកនៅតែចេះដែរណាបុកវិយាលេងតូចតូចតែទុំទាន់រៀងគាត់បើកមកឃើញនេះចឹងស្មុគស្មាញបាទបាទស្មុគស្មាញតែដល់ពេលឥឡូវយើងរៀនលើរៀងគាត់បាទយើងមើលទៅដឹងថាអូធូលនេះគឺប្រើស្អីគេមើលទៅដឹងយល់តែម្ដងប្រដៅប្រដៅហើយបានយូរតិចទៅគឺកាន់តែស្រួលទៅស្រួលទៅកុំតានជាមួយយើងយូរយូរទៅស្រមជាមួយនឹងយើងតែម្ដងអញ្ចឹងសុខចិត្តមានអ្វីដែលផ្លែកមានរបស់បច្ចេកវិទ្យានៅក្នុងដៃទៅវាគង់តែចេះប្រើទេអ្នកនរគ្នាទិញមីស៊ីលមកយូរយូរគង់តែចេះប្រើមីស៊ីលហ្នឹងទេមានលុយទិញទេទីហោអាទីហោវាលើសលុបបន្តិចហើយមីស៊ីលហ្នឹងមានលុយទិញស្អីក៏ដោយនៅជាមួយស្អីចេះហ្នឹងប៉ុន្តែគ្រាន់តែអីគេនៅក្បែរវលីយន្តហត់ចេះហត់ទេ
អូចឹកហូបអឺ picture ដាក់បានពីររបៀបណាគឺមួយទៀត online picture គឺបានន័យថាយករូបភាពពីប្រព័ន្ធអ៊ីនធឺណិតចឹកពីលើវាមកយើងខ្ជិល download ណាហើយវាយអក្សរមកប៉ុន្តែរបស់ខ្ញុំអត់ចេញទេដោយសារតែជា Windows Windows អីគេគឺវិញតែតាំងហើយពួកអាហ្នឹងអស់ picture អត់ដើរមកថា Windows 10ដើរទាំងអស់ចឹងមើលដល់ហ្នឹងយើងចូលក្នុងអ៊ីនធឺណិតមកយើងចង់ search រូបអីមួយយើង search យកដាក់ចូលក្រោយបាទមើលខ្ញុំខ្ចីកុំព្យូទ័រណាម្នាក់សិនបោះបងអផៅមកនៅលើគេណាបោះគាត់ Windows 10នេះចូល insert ពុំអានខ្លះមកដែរអត់ត្រូវជាបានតែសាវានៅ slot នេះ insert ហើយយក online picture មក online picture ហើយតើពងមកឡាយសើញនេះបេងហ្នឹងហើយចង់បានរូបអីគេឥឡូវយើងចង់បាន logo អមិញហ្នឹងយើងវាយថា logo ខ្មែរមក logo ហើយវាយខ្មែរផងនៅដើម្បីឲ្យវាបញ្ជាក់ថា logo នៅក្នុងប្រទេសកម្ពុជាយើងមានអីខ្លះតើមកវាមានមកណោណាយកក្រុមអប់រំយកក្រុមអីក៏បានដែរខ្ញុំយកក្រុមកាងារចុះអឺមែនកាងារនឹងក្រុមស្អីអូខេ insert ពងមកយើងដាប់បន្តិចយើងយកមួយចូលមួយយើងយកច្រើនចូលច្រើនដាក់ធម្មតាហ្នឹងវានៅក្នុងតារាងម្ដងទៀត insert online picture ហើយវាយមក logo ខ្មែរខ្ញុំយក2ណាមិនដឹងខ្ញុំយកមួយឥឡូវខ្ញុំយកក្រសួងអប់រំមួយហើយខ្ញុំយកអឺនេះ8មួយខ្ញុំមិនថេកចំនួន2ថេកចំនួន2ណាមើលឃើញថេកនេះហ៎insert មកវាចូលមកទាំងពីរហ្នឹងនេះមកហើយចឹងចាប់បាច់ download មកបាច់ download បាទបាញ់បាទ download វានាំទៅទុកនៅក្នុង computer យើងស្កេស្កាពេញហ្នឹងយើងដាក់វាទៅប៉ុន្តែទាញវាមិនទាន់បានទេខ្វះអីគេខ្វះតែយើងដាក់រូបធម្មតាបាទខ្វះតែយើងធម្មតាមកស្ដាមពីលើវា rap tag rap tag បាទតែថាយើងទៅវាអាចរួមអីបានស្រួលហើយមិនជាន់គ្នានេះរួមអីបានវាសាមីមួយទៀតអូខេចាំតែប៉ុណ្្នឹងទេគឺ Windows 10គឺវាងាយស្រួលមានគុណសម្បត្តិជាង Windows 7ចឹងអូខេអឺបាទចូលកុំព្យូទ័រខ្ញុំខ្លាំង keyboard បាទតែខ្លាំងអីគេ keyboardខ្មែរហ្វុនខ្មែរអត់តន់តឡើងឥឡូវឯងខ្ញុំប្រាប់នៅក្នុងគោលការណ៍បរិញ្ញាចាំចង់មកផុតហ្មងដល់តឡើងឥឡូវតឡើងអត់ចេញទៅបងអត់បាទសោះផ្សេងៗនៅមើលផ្នែកទៅពឹមខាងខ្លាំងគេគឺកឡាគីបອດចាំចង់មកចាំចប់ហើយពួកគាត់ទៅធ្វើការឯងគាត់មាននៅមួយស្មារតីចឹងទៅអាហ្នឹងវាអត់រំខានគេយើងឯងតមួយស្មារតីបាទអូខេបន្តមកទៀតគឺ shape shape គឺការគូររូបដែលអ្នកអរគ្នាអាចគូរជារចនាសម្ព័ន្ធឲ្យផ្សេងផ្សេងបានណាខ្ញុំលុបបន្តិចចោលមើលយ៉ាងណាចេះលុបតារាងហ្នឹងចោលលុបដើម្បីលុបតារាងហ្នឹងចោលធ្វើម៉េចដូចចុចអាចឆុងឆ្វេងគូចុចអាចឆុងហ្នឹងហើយម៉ៅស្ដាមយកពាក្យថាស្ដាម delete table ឬមួយក៏ select ទាំងអស់បានដូចគ្នា select ទាំងអស់ពុកម៉ៅស្ដាមយកពាក្យ delete table បាទចឹងងាយស្រួលហើយនៅពេលចាំបន្ថែមតារាងក៏បានដែរអ្នកឃើញនេះហ៎លេខបូកស្រួលដូចគ្នាលេខបូកក៏បានចុចនេះក៏បានដែរបើចង់ថែមកាឡានេះចុចតើ enter មួយក៏បានដែរដាក់ម៉ៅនេះខាងក្រែមនេះណាឃើញហ្នឹងម៉ៅឃើញម៉ៅយ៉ាងម៉េះ
ព្រោះចុះបើយើងចង់ដកតារាងមកបន្លោះចេញដកមកបន្លោះចេញតែយើងដាក់លើបើដាក់ខ្លាំងខ្លាំងដកមកបន្លោះចេញ select ពីលើវាហ្នឹងមកមកស្ដាំខ្ញុំត្រូវដាក់លេខសិនដើម្បីមើលទៅស្រួលមើលលេខ1ខ្ញុំដកឲ្យលេខបន្លោះនេះចោលណា select មកជួរហ្នឹងមកមកស្ដាំយកពាក្យថាលុប cell ហើយវាសួរយើងហើយលុបជួរដេកជួរឈរមើលលើក្រោមអញ្ចឹងយើងលុបជួរអីជួរដេកជួរដេកជួរឈរដេករូបាទអញ្ចឹងយើងលុបជួរដេកអានេះលុបមក cell ណាលុប cell ខាងស្ដាំដាក់អស្វែងដៃលុប cell ខាងលើអាប់ឈរបាទដល់ពេលអញ្ចឹងយើងត្រូវការលុប cell ទៀតមកបន្លោះមកបន្លោះណាមកកន្លោមកកន្លោណាមកកន្លោមកបាទចំណែករោគឺមកជួហ្មងមកជួដេកហ្មងហើយចំណែកកឡំគឺមកជួឈរហ្មងឥឡូវយើងត្រូវការលុបមកជួមែនអត់អញ្ចឹងយកអីគេញ៉ារោពោកមកអស់ហើយនេះគ្នា1 2នឹងចប់គ្នាហ្នឹងណាអូខេអញ្ចឹងតន់ហើយខ្ញុំអាងចូលសេតខ្ញុំលុបចោលលក់អូខេចូលមកកាន់ឆេតទៅពីលើឆេតមកអ្នកនរគ្នាឃើញថានៅក្នុងឆេតរបស់យើងមានច្រើនមែនតើឲ្យយើងលើអញ្ចឹងឆេតពីជាអ្វីសេបគឺរូបរាងគឺជាគំនិតបាទពាក្យថាសេបគឺមានន័យថារូបរាងឧទាហរណ៍ថាខ្ញុំមានមុខមូលសេបអូស៊ូ I have អីគេ around ថាខ្ញុំសុខ I have មូល yeah round shape បានន័យថាមានរាងមូលអញ្ចឹង round face បានន័យថា my shape of face is round អញ្ចឹងគឺមុខរបស់ខ្ញុំគឺមានរាងរាងមូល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 អញ្ចឹងអាទាំងអស់ហ្នឹងគេហៅថា shape shape of you ឆ្លោតលើចម្រៀងហ្នឹងអញ្ចឹង shape អញ្ចឹង shape គឺទាំងអស់ហ្នឹងតម្រងវាមានព្រួញមានបន្ទាត់មានអីនេះហើយចុះនេះស្អីគេមើលអាហ្នឹងអីគេទាំងអស់គ្នាគឺ touch box ណាទាំងអស់គ្នា touch box នេះនេះស្អីថាបងអានេះចឹងដល់អានេះចឹងដូចគ្នាអញ្ចឹងដូចគ្នាទៀតផងតែបងដូចគ្នាម្ដងដាក់ពុបអត់បាច់ចាំនេះឯងចេញអសេសហ្មងមិនចាំបាច់លុបអសទេហើយនៅក្នុងហ្នឹងក៏ធ្វើបានដូចតែបងដែរខ្ញុំយកធម្មតាណាខ្ញុំយកធម្មតាមួយមកខ្ញុំគូសមើលណាខ្ញុំយកធម្មតានេះហើយខ្ញុំគូសមួយវាចេញមកពណ៌អញ្ចឹងយើងដកអីគេចេញដកវាលចេញដកអោឡានចេញហើយបាត់អស់លេងសេសសិនមកចាំដកអោឡានក្រោយតែមិនសេះសោះលើហ្នឹងបានចុចវា2ដងមកចុច2ដងលើកឡំហ្នឹងណាលើតារាងហ្នឹងមើលណាចុចចូលពីលើវាចុចវា2ដងនៅក្នុងប្លុកហ្នឹងមកវាឲ្យយើងសេះសោះអូខេប៉ុន្តែយើងត្រូវការដកអានេះចេញបានហើយសាននេះវាធ្វើអសជាប់ហើយដកអាខាងក្រោយចេញទៅវាទៅជាដូចអីគេដែរថេតបងបាទដូចថេតបងអញ្ចឹងអត់មានអីខុសពីថេតបងទេសរសេរបានដូចគ្នាបានដូចគ្នាបាទប៉ុន្តែត្រូវរៀបថេតវាផងដើម្បីឲ្យវាអាខ្ញុំឆែបនៅខាងក្រៅនៅអត់ទៅតាអត់ចូលមែនអត់ទៅតាមទេនៅខាងក្រៅអឺនៅក្រៅធំបាទនៅក្រៅធំនឹងមកស្ដាំពីលើវាវិញយក add add tag វិញ add tag មកនេះហើយនៅក្នុងត្រង់នេះពណ៌សហើយដូរពណ៌វាពណ៌ក្រហមទៅមកហើយសាកមើលអូសវាសាកមើលមើលណានេះនៅក្នុងត្រង់ហ្នឹងអញ្ចឹងដើម្បីសេះអសគឺមកស្ដាំយកពាក្យថា add tag add tag ប៉ុន្តែបើសិនជាសរសេរហើយយកពាក្យថា edit edit tag តែពេលដែលសរសេរហើយស្រួលមិនចាំបាច់យកពាក្យ edit ទេចុចមកកែបានហ្មងឃើញណាលើកលែងដល់ដំបូងឯងមកខ្ញុំឆ្លើយមើលម្ដងទៀតចំណុចហ្នឹងក៏គេប្រើដែរ
ពីព្រោះគេប្រើនៅក្នុងអីគេប្រើក្នុងការគូររចនាសម្ព័ន្ធផ្សេងផ្សេងទីហោយើងត្រូវការគូស្ទាយមួយម៉ូដណាមួយចុះទីហោថាមកដល់ហើយយើងមានបើកបង្រៀនបើកអីណាស្ទាយនេះចុះចាណាត្រូវការសេសរីឆ្នាំថ្មីហ្នឹងមកស្ដាំយកពីអីគេដបងឡើយអេតិកហើយសេសរមកសរហ្នឹងបោះសរហើយបើយើងចង់សរសេរអសរហ្នឹងអូបានដូចនេះអូបានដូចគេឥឡូវអូបានវាអត់អីទេនៅក្នុងនេះហ្នឹងគឺអូបានតែម្ដងណាអត់អីទេបញ្ហាទេມັນចាំបាច់មកស្ដាំនេះទេប៉ុន្តែបើសិនជាចង់ឲ្យធ្វើដូចថេកប្លុកតែម្ដងគឺយើងចូលវាមកដោពណ៌អសរសិនពីព្រោះបើយើងដាក់ពណ៌អសរអញ្ចឹងពេលដែលយើងដោះចេញវាមិនខ្ចដែរថាអត់ទេវានឹងអត់ឃើញហូបអត់ឃើញអសរអញ្ចឹងយើងត្រូវដោពណ៌អសរផងនេះយកពណ៌ក្រហមមកអត់ប្រើផងទៅធំមកអស់ហើយអ្នកគ្នាហើយអូបានដូចតែថាច់បងអញ្ចឹងឯងតន់អីប៉ុណ្ណឹងតន់បាទអញ្ចឹងគឺមុខងាររបស់វាស្តៀងនឹងថាច់បងប៉ុន្តែវាមានច្រើនជាងសម្រាប់ឲ្យយើងគូសទូឧទាហរណ៍ថាដបងឡាវយើងគូសនរណាគេមេហើយអេតអសនៅក្នុងហ្នឹងទៅហើយដូស្ទាយវានឹងចូល format យើងមានស្ទាយច្រើនណាស់ស្ទាយដែលយើងត្រូវរៀប shape របស់យើងនៅក្នុង shape អាហ្វាច់នេះមានស្ទាយកឡូមានស្ទាយអីផ្សេងទៀតយើងរៀបបានចឹងយើងស្រីដល់ខ្លួនឯងយកស្ទាយ preset mode យ៉ាងម៉េចនេះ mode នេះហើយយើងគួរច្រើនមកយើងគួរតែជារចនាសម្ព័ន្ធមួយទីចឹងខ្ញុំឲ្យគូប្លង់តុកហ្នឹងសញ្ញាព្រួញបាញ់ចុះមកក្រោមហើយខ្ញុំបញ្ចង់ឲ្យសញ្ញាព្រួញហ្នឹងនៅនេះនៅឥឡូវនៅខាងលើគេឆ្លៀតដល់គេខ្ញុំបញ្ចង់ឲ្យវាកុំឲ្យឆ្លៀតធ្វើម៉េចខ្ញុំដាក់ឲ្យធំបន្តិចដាក់ឲ្យធំបន្តិចមើលណាដើម្បីដាក់ឲ្យធំបន្តិចគឺចូលនៅក្នុងឡាយត្រែហ្នឹងឡាយណាដើម្បីធ្វើឲ្យធំមកនៅកន្លែងណាបងប្អូនធំមកគេគូធំបន្តនេះធំរហូតដល់ខ្ញុំធ្វើរហូតនៅក្នុង outline ទៅមិននៅក្នុង field ហើយ outline នៅក្នុង outline បាទបន្តនៅក្នុង outline ទាំងអស់នេះ week week ហ្នឹងគឺទំហំដាក់វាធំណាតែយើងអត់ចង់ឲ្យវាឃើញអញ្ចឹងចង់ឲ្យវាទៅខាងក្រៅឲ្យឥឡូវខ្ញុំដាក់ពណ៌ផ្សេងណាក្នុង outline week ដាក់ពណ៌ក្រហមឃើញបាំងតែឲ្យវាទៅខាងក្រៅឲ្យគេធ្វើម៉េចដាក់អានឹងដាក់នឹងនេះគូចុចមកស្ដាំមកហើយដាក់នៅពីក្រោយកឡោនគូយកមួយណាចុចណាមើលអង់គ្លេសព្រីមតែមិនដល់អស់នេះព្រីមធូហ្វ្រន់Free to front មានន័យថានាំមកខាងមុខបាទអញ្ចឹង free send to back បានបញ្ជូនទៅក្រោយនាំមកមុខអញ្ចឹងវាអត់ចេញពីអានោះនោះបញ្ជូនទៅក្រោយនាំមកមុខជារូបភាពផ្សេងគ្នាអញ្ចឹងយើងត្រូវការបញ្ជូនវាទៅក្រោយអញ្ចឹងនេះយក send to back ហើយយក send to back ម្ដងទៀតទៅប្រយទៅក្រោយបាទហ្នឹងណាបាទឃើញទេហើយគូសារានឹងមួយទៀតមកបាទចាំគូក៏បានដែរមក control c control v មកចាប់ដាក់ control c control v ទៀតមកចាប់ដាក់ទៅទៅទៅវិញទៅតោះមកតើកាត់ mode អីបន្ថែមទៀតរវាងពីតារាងមួយទៅតារាងមួយហ្នឹងមានអីបន្ថែមទៀតមានសញ្ញាព្រួញនេះមកពីបន្ថែមទៀតគឺអូខេដែរអញ្ចឹងតាមមកឲ្យបន្តនឹងត្រង់គឺចុចអីគេទាំងអស់គ្នាគូមកចេះវាទៅចង់ឲ្យត្រង់ស្មាគឺចុច shift ណាស្ដាប់ណាឡើយញ៉ាំងតាមមកឲ្យបន្តមកគូទៅត្រង់ចុច shift ហើយបន្តត្រង់ឯងអត់ទាញវាក៏ដល់ទាញមិនស្អីស្មាអត់ទេណែសលើទៅបាទចុចតែ10គ្រាប់ចុចពេលដល់ពងគូហ្នឹងគឺយើងទាញមកឆ្វេងហើយហើយទៅណែទីគឺខ្ញុំចុចអត់មាន
បាទពីព្រោះយើងពេលយើងគូអីគឺយើងត្រូវទាញមកឆ្វេងហើយមិនអាចគូទាំងអត់ទាញមកឆ្វេងបានទេនេះពងគូអញ្ចឹងណាបើយើងទាញគឺអត់ចេញទេតែបើយើងចិត្តមកឆ្វេងបាច់គឺវាទាញមកវាចេញហើយប៉ុន្តែវាអត់ត្រង់ហ៎អត់ថាត្រង់អត់អញ្ចឹងដើម្បីត្រង់គឺកុំបដិមកឆ្វេងចុចស៊ីផងណាវារត់ឲ្យត្រង់ព្រៀងបាទបើយើងដាក់អញ្ចឹងក៏ចុចស៊ីបាច់វារត់ឲ្យត្រង់ព្រៀងហ្នឹងហើយចាំបលែងមកទាំងអស់មកបលែងដាក់ទាំងអស់ទៅគឺវាត្រង់ហើយជិះមើលលើឈើខ្ញុំសុំសាកចុចមួយមើលឈើបាទសាកទៅបាទអត់អីទេកុំប្រើយើងដែរចុចព្រៀងមិនតន់ក្រៅក្រៅណាក្តៅក្តៅអូខេឥឡូវមកចុចកុំព្យូទ័រខ្ញុំចុចអត់អីទេអឺ sister បុផាទៅជាកុំព្យូទ័រខ្ញុំចុចពេញមានអក្សរលោតទៅលើកុំព្យូទ័រហ្នឹងចាចាបាទគាត់ដាក់ចុចបឹកឥឡូវអ៊ុយទៀតលោកចាចុចនេះមកឲ្យឈើមិញមានបន្តទៅត្រូវលោកបណ្ដាចាសិនលោកអាពណ៌បាត់ស្វាយនេះចាបាទឲ្យគុំដល់ទៀតណ៎ណាមិនច្បាស់មិនអីសុំធ្វើបានទេអូខេលុបចុច key delete នៅលើ keyboard លុបមិនអីឈើម៉ៅស្ដាំក៏បានដែរអូខេម៉ៅស្ដាំយក delete ក៏បាន key delete ក៏បានដែរទៅទៀតឥឡូវមិញទៅតាប់មាននៅឈើមើលខ្លួនឯងទៅឃើញមានបន្តនៅនៅនៅលុបចោលមិនយ៉ាងហ្នឹងសួរមានបន្តហ្នឹងឥឡូវចូលកន្លែងទៅតាប់ឈើខ្ញុំភ្លេចបាត់ហើយមិញនៅទី2តាមលំដាប់របស់យើងតាមលំដាប់របស់យើងមេរៀនរបស់យើងរៀនដល់ insert ហើយបាទ insert ចូល save នេះសេណាំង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 វាបបាក់មកតែជាពីចម្ងាយវាអត់សូវស្មូតដូចយើងធ្វើធម្មតាទេទៅកាល់ទៅទៅទៅមូលមកទៅទៅមូលមកអត់ទេដាក់ដាក់ឲ្យចេញសញ្ញាព្រួយបាទហ្នឹងហើយចេញចឹងបន្ទាញកាតហើយចេញដូចមិនហ្នឹងបន្ទាញកាតហ្នឹងហើយចុចមកឆ្វេងជាប់ចុចមកឆ្វេងជាប់អូខេទាញមកអត់តែមិនបានម្ចាស់ទាញតើគ្រូឃើញចេញចឹងបានហើយចុចមកឆ្វេងជាប់មកគ្រូគ្រូអូខេដៃគាត់តែហ្នឹងខ្ញុំមិនតាន់បានចុចស៊ីផងនឹងឈើបាទអត់តស៊ីពេលឥឡូវចុចអាហ្នឹងឲ្យត្រូវសិនមកព្រោះដៃរៀងដៃញ័រឡើយនៅចាំអស់មកអូខេចុចស៊ីមួយមកកុំបលែងណាចុចស៊ីផងបាច់ចុចស៊ីមួយមកចុចចេះឈើចុចតែពេលណានឹងបើសារតែវាខុសបាទវាខុសបលែងម្ដងទៀតគូឡើងវិញម្ដងទៀតកុំបលែងណៃដបងឡើយចុចស៊ីឆ្វាច់មកទីបាទឲ្យលឿនលះហាបន្តិចអានេះមិនវាអត់អីចុចមកឆ្វេងជាប់កុំបលែងអស្ចារហើយអង្កលកលម៉ៅកលម៉ៅទៀតបាទកលម៉ៅទៀតកុំបលែងចុចមកឆ្វេងជាប់បលែងបាត់ហើយណាហៅថាបលែងបាត់ទេខ្ញុំខ្ញុំមិនចង់បលែងនេះឈើបាទវាលបងចាអត់តន់ទេតន់ណាស់នេះឈើឧទាហរណ៍តែអញ្ចឹងខ្ញុំអត់ចុចស៊ីជប់ចុចស៊ីវាថងបាទណាត្រង់ដូចគ្នាបាទដូចគ្នាចុចស៊ីមួយណាងឃើញទៀតចុចទេចុចទេព្រោះអត់បាទអត់ថងផងនឹងឈើអត់ថយមកដល់បាទអត់ដល់ផងអត់កុំបលែងមកឆ្វេងមិនត្រង់ណាឃើញអត់ត្រង់នេះដោយសារយើងទាញវាចហើយមិនហ្នឹងដោយសារបន្ទាត់ដំបងយើងវាចយើងត្រូវដឹងថាយើងគូមកនេះកុំបលែងអីសោះអូមកឆ្មោកកុំបលែងមកមកឆ្វេងកុំសកតឡើយនៅសញ្ញាបោកនៅសញ្ញាបោកហើយចុចស៊ីពោកមកវាលោតត្រង់ភ្លាមឃើញហើយបលែងដៃទាំងពីរ
ស្មាតោះនេះប៉ណ្ណឹងអញ្ចឹងតោះហ្នឹងប៉ណ្ណឹងគាត់ធ្វើខំកាត់ទៅតែឯងលុបឆាខ្ញុំកាត់មិនសិនចាំម៉េចមានគេអ្នករៀនអត់អត់គេរៀនបងស្រីរៀនអង់គ្លេសអូខាងនោះហ្នឹងមានមូលគ្រូច្រឡំឆ្លើយមកសាងអូខេអស់ហើយប៉ុណ្ណឹងហើយថ្ងៃនេះខ្ញុំបន្ថែមបន្តិចទួចទេហើយចាំទៅធ្វើអាហ្នឹងគឺអ្នកនរនេះមានការងារមួយធ្វើគឺធ្វើរៀបប្លង់តុគ្រូរៀបប្លង់តុរៀបចាប់ធ្វើយូរឡើងបាទរៀបប្លង់តុយើងមិនមែនតែប្លង់តុគ្រូទេឥឡូវនេះខ្ញុំដាក់ការងាររៀបប្លង់តុគ្រូប៉ុន្តែការងារជាក់ស្ដែងអ្នកនរនេះអាចរៀបជាប្លង់អីមួយមកបំពេញឈ្មោះឲ្យគេបំពេញឈ្មោះហ្នឹងឧទាហរណ៍ថាអ្នកណាមិនសុខចិត្តពួកអីរៀបប្លង់គេឲ្យសញ្ញាមកមានរៀបមានអីចឹងតែមកឲ្យបន្តមកដាក់ឈ្មោះសញ្ញាដាក់ឈ្មោះសញ្ញាមកតែនេះដាក់ឈ្មោះសិស្សយកតែម្ដងដើម្បីគ្រូស្រួលហៅសិស្សយើងអាចធ្វើការងារច្រើនចេញពីអាហ្នឹងហើយនៅក្នុងហ្នឹងមានការដាក់សំណោមួយហើយក្រដាស់នេះគឺក្រដាស់ឲ្យគេប្តីឬបិឈរដាក់ប្តីឈើដាក់ក្រដាស់ប្តីចឹងក្រដាស់ប្តីអត់មានអីទេនេះដូចគ្នាអានេះរៀបតផ្លែទេហើយមកខ្ញុំធ្វើអាហ្នឹងឲ្យមើលខ្ញុំធ្វើហ្នឹងឲ្យមើលមួយខ្ញុំអត់តទៅទៀតទេខ្ញុំប្រាប់ដល់ប៉ុណ្ណឹងឯងពីព្រោះបើខ្ញុំថែមទៀតគឺអ្នកនរគ្នានឹងស្មុកស្មាញចឹងថ្ងៃនេះរៀនតែ shape ហើយនឹងដាក់ picture ហ្នឹងទេយើងគូអត្រានេះមួយមកមើលណា visual ហ្នឹងបាទដកនេះចេញដកអាវឡាញ sorry ដក feel ចេញណាបន្ទាប់មកទៀតយើងត្រូវការមាន2មែនទេនេះມັນត្រូវការភ្ជាប់គ្នា2ឲ្យរៀងដិតបន្តិចអញ្ចឹងដើម្បីឲ្យដិតបន្តិចចុះអាវឡាញយកវិកហើយយកវារៀងធំបន្តិចទៅវារៀងដុតបន្តិចហ่ะប៉ុន្តែក្រដាស់របស់យើងគឺក្រដាស់ឲ្យគេកំពុងក្រដាស់ឲ្យបិឈរអញ្ចឹងចូលឲ្យគេចូលផេកផេកគឺក្រដាស់ណាយកសាយគឺទំហំក្រដាស់ A4 សាយក្រដាស់ណាក្រដាស់គឺយក A4 ហើយទីដៅក្រដាស់គឺយកផ្ដេកណាណាផ្ដេកតួនបន្តមកទៀតយើង copy អាហ្នឹងជា2 control c control v ហើយទាញវាយកមកដាក់ឲ្យវាចេញឲ្យវានៅក្បែរគ្នាដាក់ចុចពីលើវាហើយយើងមិនអាចមើលឃើញទេអញ្ចឹងយើងអាចប្រើ arrow key បាន arrow key ចុចដើម្បីមើលវាទៅអត់ចំគ្នាទេណាអូខេអានេះ c គ្នាណាហើយដាក់ឲ្យ c គ្នាអញ្ចឹងណាអត់តន់ចង់ c គ្នាទៀតអាចប្រេចវាមើលបានលៀងបន្តិចនេះនេះបានស៊ីគ្នាចំតួដាក់លេធំបន្តិចណាអ្នកណានេះអ្នកណាដែលប្រើ screen capture ឲ្យថតអត់ស្មើគឺដោយសារទំហំមួយហ្នឹងតូចជាង190គឺថតអត់ស្មើទេណាស៊ីទៅអផា100បើប្រើ screen capture ស្មើចាប់ពី100ឡើងទៅបើ90គឺអសរមួយហ្នឹងនឹងចៀតគ្នាហើយអូខេបន្តមកទៀតអញ90ឲ្យ100ហ្នឹងយើងធ្វើកន្លែងណាឲ្យឆើនេះផ្លេចបោកឯដល់បាទ110មើលទៅលៀងតែ100ដាក់ទៅត្រឹមអញ្ចឹង control p អញ្ចឹងគ្រប់កិច្ចការយើងដាក់វា100ទាំងអស់ហ្នឹងបាទដាក់100ទាំងអស់ការងារទូទៅដាក់100ទាំងអស់បន្ទាប់មក select ពីលើវា2ហ្នឹងមកដើម្បីនេះខ្ញុំប្រាប់ហើយដើម្បី select បានម្ដង2ចុចអីគេចុចអីគេចុច shift បាទណាប៉ុន្តែគួរតែដាក់នៅក្នុងក្លោនមួយហ្នឹងដាក់ថាច់ឲ្យហើយតែម្ដងទេណាដើម្បីឲ្យគេស្រួលសរសេរចូលអញ្ចឹងយើងចុច shift ណាតែចុច shift ហើយមកស្ដាំពីលើវាយកពាក្យថាអីគេក្រុមអញ្ចឹងវានឹងបានមកក្រុមមកហ្នឹងឃើញហើយ
អ្នកនរគ្នាចង់ឲ្យតូចតិចក៏តូចតិចមកនេះហើយ control c control v control c control v មកហើយដាក់វាចូលមកក្រោមទៀតមកនេះ control c control v ទៀតដាក់ចូលក្រោមទៀតមកអត់អីទេស្រីវាស្អាតមកព្រោះឡើងស្លេចទាំងពីរមិញហ្នឹងយើងជិះស៊ីតចុះយើងជិះស្លេចយកមកទៅបាទតែស្លេចយកទៅវាមកទាំងពីរហើយបន្ទាប់មកទៀតយើងចាំបាន3ហ្នឹងទៅខាងស្ដាំណៃទៀតចុច10 1ចុចនេះ1ចុចអីគេដើម្បីបានលើទៀត10កុំបលែង10ចុចជាប់10ហ្នឹងចុចនេះមួយទៀតបាន3ឯងកញ្ញាហើយមកស្ដាំពីលើវាយកក្រុមម្ដងទៀតណាយកទៅទាំង3មកហ្នឹងបាទក្រុមមកទាំង3បន្ទាប់មក control c control v ដាក់មក3ទីមកខាងនេះមួយទៀតខាងនេះមួយទៀតណាហើយចុចមកក្រោមទៀតតែប៉ុណ្្នឹងឯងអស់ហើយមកសំខាន់ហ្នឹងប៉ុន្តែមានចំណុចពិសេសមួយទៀតគឺ logo ខាងក្រោយឃើញទេទាំង logo ខាងក្រោយហ្នឹងគឺចូលទៅក្នុងមើលទាំងអស់គ្នាសិនដើម្បីធ្វើការងារហ្នឹងមួយអឺការងារមាន2ហ្នឹងហ្នឹង logo ខាងក្រោយហ្នឹងចូលទៅកាន់អឺ design មើលទាំងអស់គ្នាយកពាក្យថា watermark ចូលមើលណាយក custom watermark យកពាក្យថារូបភាពហើយលើរូបភាពមកបាទអត់ដបងវិញសុំម្ដងទៀតណាដើម្បីដាក់រូបភាពពីខាងក្រោយយើងឃើញមានរូបភាពព្រាលៗពីខាងក្រោយហ៎គឺចូលមកកាន់ design រំលងបន្តិចណាចូលមកកាន់ design យក watermark យើងឃើញចង់សរសេរអក្សរបានហ៎នេះបើយើងរើសអាហ្នឹងគឺមកស្រាប់ស្រាប់ប៉ុន្តែយកតែបានស្រាប់អញ្ចឹងទេអញ្ចឹងយើងយក custom យើងបង្កើតដោយខ្លួនឯងហ្នឹងណាយក custom watermark ហើយយក picture ហើយ select picture ហ្នឹងមកដោយសារ Windows R7 ហ្នឹងគឺវាត្រូវការ explorer មួយទៀតអញ្ចឹងវាញ៉ៃញ៉ៃណាខ្ញុំទៅធ្វើនៅក្នុង computer ណាគេមួយឲ្យមើលបន្តិចចៃ computer ណាម្នាក់សិនបើរបស់ខ្ញុំបើខ្ញុំឈើខ្ញុំឈើឈើខ្ញុំបាទបងខ្ញុំនៅពួកមើលខ្ញុំស្មាញ់ទៅជិះបាទបងណាជិះបងខ្ញុំក៏បានអើខ្ញុំយកបងយូកុកម្ដងដាក់កុក Windows 10របស់គ្នាទេមានអីស្អាតញ៉ាំខ្ញុំខ្ចីបើកមកចូល Word បាត់ដីចាទៅមិនຕົកទេអឺស្អីគេមិញហ្នឹង Design watermark custom watermark បន្ទាប់មកទៀតយក picture select picture នោះមកវាអត់ចេញដូចខ្ញុំទេហើយយក file វាមាន3ជម្រើសណាយក from browser យកលើគេបានថាទាញចេញពី computer មកឥឡូវយើង computer យើងអត់មាន logo ទេអញ្ចឹងគឺមានន័យថាយើងត្រូវទាញចេញពី in internet like ចាប់ទុកថានេះគឺ logo ដែលយើងត្រូវការដាក់ចុះបាទចាបាទ insert ពុកចូលមកហើយវាមានទំហំនេះបើយើងបានអានេះចេញវាច្បាស់ណាចឹងកំណត់ឲ្យដើម្បីឲ្យវាព្រាលអូខេមកនេះគឺជាកំណត់ទំហំ scale របស់វាយើងចាំបានទំហំប៉ុណ្ណាបើយើងយក auto គឺវាស្អាតមកល្មមមកស្អាតឲ្យយើងហ្នឹងចឹងមិនចាំបាច់នេះទេគេដាក់មកវាព្រាលព្រាលហ៎នេះឃើញរូបគាត់ខាងក្រៅព្រាលព្រាលហ៎មកល្មមមើលបានណាតែមើលតាមពិតមើលច្បាស់ណាស់រូបមួយហ្នឹងអ្នកនរគ្នាផ្ទៀងកមើលទៅច្បាស់ហ្មងបាទផ្ទៀងកមើលច្បាស់បាទផ្ទៀងកមកស្ដាំមកច្បាស់ហ្នឹងមើលទៅច្បាស់
បាទបើសិនជាយើងមើលចាំអត់នេះព្រោះរូបមួយហ្នឹងគេអត់ឲ្យច្បាស់ទេគេឲ្យមើលព្រៀលព្រៀលព្រោះតែវាមានលក្ខណៈពិសេសវាពេលដែលយើងផ្ទៀងកដាស់ផ្ទៀងអីមើលទៅច្បាស់ហ្មងដើម្បីបង្ហាញថាជាកម្មសិទ្ធិរបស់ក្រុមហ៊ុនមួយណាឯកសារមួយហ្នឹងព្រោះហ្នឹងយើងរៀបតុកឲ្យបានយើងដាក់រូបតាមក្រោយហ្នឹងព្រោះបាទយើងសរសេរឲ្យហើយយើងដាក់តាមក្រោយក៏បានដែរអត់អីទេឬមកក៏យើងដាក់មុនហើយចាំសរសេរក៏បានដូចគ្នាអញ្ចឹង control p មកយើងមើលឃើញហើយយើងចុច control p print ណានេះឃើញវានៅខាងក្រោយសេះអសមកបានដូចគ្នាវាអត់ស្អីច្បាស់ទេហើយបើចង់ឲ្យច្បាស់ធ្វើមិនអាចបើចង់ឲ្យច្បាស់វាលុបវិញហ្នឹងអញ្ចឹងចូលវត្តមានតារាឡើងមកហើយចូល custom វត្តមានមកព្រោះតែឥឡូវនេះដល់អាថិកនេះចេញហើយច្បាស់ខ្លាំងហើយអូខេមកវាច្បាស់ជាងមុនណាតែច្បាស់ជាងមុនអញ្ចឹងវាមិនបាំងអសខូចខ្លឹមសារអសយើងអស់បាត់ហើយមើលទៅឃើញតែមុខគាត់ហ្នឹងបាច់ស្អីអីទេអញ្ចឹងរូបភាពវិញ logo របស់យើងវាលេចជាងអសអញ្ចឹងវាអត់ការទេអូខេខ្ញុំប្រើកុំព្យូទ័រគាត់បង្រៀនអ្នកនរគ្នាតែម្ដងដល់សិនអ្នកនរគ្នា Windows 10អ្នកនេះបន្តមកទៀតអឺអង្គហើយបើប្រើអស់ហើយអត់មានអីទៀតទេអស់តែប៉ុណ្ណឹងមានអីទៀតផងអត់មានអីទៀតតែបង្ហាញទេគឺចប់ត្រឹមអឺការដាក់តារាហ្នឹងឯងនេះអស់ហើយអឺមួយទៀតដែលត្រូវបង្ហាញអានេះចសេណាទ្វាចូលអីសសេអសនៅខាងក្នុងមិនមិននេះចុះព្រួយព្រួយគូព្រួយហ្នឹងហើយបងព្រួយព្រួយនៅក្នុងណា insert នៅក្នុង shape ហ្នឹងហើយមួយណាព្រួយនេះព្រួយបាទដាក់វាកាទឿតិចទៅប៉ុន្តែបោះគេវារៀងស្អាតហ្នឹងមាន mode ស្អាតហើយយើងរើស mode ហ្នឹងណាតែអត់ស្អាតទាំងអស់ mode នេះយើងចាំបាន mode ខ្លួនឯងស្អាតចូលហើយណាចូលហើយ outline ហើយយកអេចំឡំ outline effect ហើយយើងយកណា preset វាមកយ៉ាង mode នេះ preset ហ្នឹងខ្ញុំប្រើហ្នឹងគឺប្រើ preset ណាតែដឹងផងមានពណ៌ខាងក្រៅហើយមកស្ដាមយកពីអីគេ add touch ដាក់មក teacher table teacher table មកទុក true អូខេហើយដូរ font ដូរអីទៅស្អាតប៉ុណ្្នឹងឯងមានអីពិបាកធ្វើទេដូចតែគ្នាទេការងារមានពីរសាតាមអ្នកនរអស់នេះតនេច្រើនផ្សាយផងអាទិត្យផងខែមួយទៀតគឺទៅជួយធ្វើឯកសារអឺនេះមួយនេះឯកសារសបកំណត់ធ្វើដែលពុំមករៀនធ្វើសិនណាខ្ញុំចង់វាស់ស្ទង់សមត្ថភាពវាតើនរណាឆ្លាតអាចធ្វើទៅរួចដោយពុំចាំបាច់មានខ្ញុំបង្ហាញផ្លូវមើលណាមានអីប្រវត្តិទេមានអត់មើលអារូបខាងក្រោយយើងដឹងហើយ logo ព្រះសង្ហាហ្នឹងតែក្រុងកម្ពុជាយកមកដាក់បានហើយlogo មួយហ្នឹងគឺព្រះសង្ហាណាចូលមកកាន់អ៊ីនធឺណិតវាយថាព្រះបោះវាព្រះសង្ហានេះយកមកដាក់ចូលមកបានហើយយ៉ាងតន់ណាអាចធ្វើទៅរួចហ៎ប៉ណ្ណឹងហើយជិបបានគឺចាំបាយជិបបានអូខេប៉ណ្ណឹងគឺវល់សាជិបបានគឺល្អមែនទែនដោយសារតែយើងអាចប្របាយកំណត់ដល់ខ្លួនឯងមកអានេះគឺវាមិនប្របាយទេខ្ញុំយើងរៀនបង្កើត table ហើយអស់ហើយហើយអា table ចុច logo បាទខាងក្រោយហ្នឹងយើងដាក់ color បានដែរដាក់ color បានដែរមិនហ្នឹងយើងដាក់ color ហ្នឹងហើយបើយើងចង់កែវាទៅសរខ្មៅវិញឥឡូវខ្ញុំយករូបមិនហ្នឹងមកដាក់ឲ្យមើលមួយនេះខ្ញុំយកព្រះសង្ហាណាខ្ញុំកែវាបាទយើងកែវាទៅសរខ្មៅវិញខ្ញុំខ្លាចខ្ញុំដាក់អត់ការទៀតដាក់អត់បានផងរបស់ខ្ញុំចូលគុំទៅណាបាទអឺចូលគុំទៅម្នាក់ផ្សេងទៀតឲ្យមើលម្នាក់ទៀត
ចៃបងយូកុកម្ដងទៀតអឺដាក់ពីអនឡាញមកតែម្ដងណាចូលមកកាន design មើលណាដាក់អនឡាញនោះដល់បើចាំវាសើក្នុងកុំព្យូទ័រទេយកពីអីគេ watermark ហើយយកអីគេលុបចោល remove watermark លុប watermark ចោល remove សិនទៅបងចោលសិនហើយដាក់ម្ដងទៀតអស់តំយករូបភាព select រូបភាពហើយយើងអត់យកពីកុំព្យូទ័រទេឥឡូវយកពីកុំព្យូទ័រយើង search តែម្ដងដាក់ថាអីគេព្រះព្រះសង្ឃាដោហ្វុនកອດបន្តិចព្រះសង្ឃមកជាង5អឺមកជាង6 5អត់ឃើញលោកព្រះសង្ឃានៅក្នុងនេះដោយសារនៅក្នុង Bing នេះវាបារោជាងនេះនៅក្នុង Google ហ្នឹងក៏ស្រួលរោជាងតែវាហៅថាយើងយកលោកហ្នឹងចុះអបកិច្ចអបកិច្ចបាទព្រះសង្ហាអត់ចេញព្រះសង្ហាហ្នឹងតាមពិតគឺក្រសួងអីគេនេះវាជាវាងគ្រូហ្នឹងបាទដាក់ដាក់នោះសិនក៏បានគ្រូបាទដាក់ហ្នឹងទៅកន្លងវាអត់មកទេអត់មែនជារូបភាពនេះនេះចូលអ៊ីនធឺណិតមកផ្លែអាចចូល Google ផ្លែយកក្នុង Google សួរសើជាងនេះក៏មែន Google ដែរហៅលើ Google តាអត់ឯ Google ហ្នឹងតើអានេះ Yahoo ហ្នឹងអាចបើកនេះបាននៅពេលពួកអ្នកនរប្រើអញ្ចឹងណាវាប្រហែលប្រើបន្តិចហើយក្នុង Google បើតលាយបើសិនជាប្រើនៅក្នុង Bing នៅក្នុងអីគឺអត់ដកឃើញឯរូបភាពហ្នឹងចេញមកបាក់របាក់អីហ្មងខុសគេខុសឯងហ្មងយ៉ាងចេញមកថាអត់មានរូបគេគឺវាយ៉ាប្រើមកអញ្ចឹងដើម្បីកំណត់អាហ្នឹងឲ្យវាបើកនៅក្នុង Google ចូលវាក្នុង setting មកហ្នឹងប្រហែលបន្តិចហើយយក search search engineនៅក្នុង site engine នេះខ្លាយ search engine យកជាប់នឹងនឹងមកលោកគ្រូសួរខ្ញុំវាខុសសេអើគឺចឹងមែនបាក់មែនបាទយកវាទៅជា search ជាមួយនឹង Google មកនេះយក Google default ចឹងសក្ត្រោយគឺវានឹង search ជាមួយ Google វាងាយទៅចឹងហើយបើក search ជាមួយ Google ចេញមកដល់ទេបាទអេ Google តើលើ Google ខ្លួនមកលើអូ Google តែខាងលើ Google ព្រះសង្ហា Google អូខេ Google តើព្រះមកចេញមកអញ្ចឹងព្រះសារអសើមើលសើបានខ្ញុំបងអសើព្រះសង្ហាបាត់ស្អាត Logo អឺព្រះសង្ហាអីណាវិញទេបង logo ស្អីក៏បានដាក់មកបបាក់សើចតាមពី Google ចេញមកវាទៅណៃវាញ៉ៃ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 អានេះអត់ខំអត់ស្អាតទេមកស្អីគេផងព្រះសង្ហាមានទេណាអូខេអត់អីទេទៅដូរលើខ្លួនឯងយកមួយណាមកនេះក៏បានញ៉ាំយកមួយនេះហើយចាំដូរពណ៌ខាងក្រោយទៅជាពណ៌អេសេងម៉ៅស្ដាំយកសេវរូបភាពមានដែរគ្រូមិនថាអត់មាន
កុំព្យូទ័រពួកគាត់មិនមែនអត់មានឯមានសាយមានឯតែសាយកុំព្យូទ័រពួកគាត់ទេ browser ហ្នឹងវាញ៉ៃញ៉ៃទៅពីយ៉ាងទៅបាទអត់មែនអត់មានទេវាយតែបញ្ហាទៅចេញមកទៅវា load មកស្អីចឹងអត់ចេញអត់នេះមើលពេលយើងដាក់ឲ្យខ្ញុំឃើញបាទបងខ្ញុំមិញពេលខ្លះសេអត់ឃើញមែននេះអូខេខ្លះសើឃើញទេបងតែអូខេមកវារៀងរូបភាពស្អាតស្អាតបាទអ្នកគ្នាគេស្អាតបាទមកខ្ញុំជួយកែហើយចឹងចឹងគឺកែឲ្យស្អាតបន្តិចទៅប្រើស្រោចចឹងបាក់សិនញ៉ៃញ៉ៃញ៉ៃរកអីមិនឃើញនេះវាញ៉ៃញ៉ៃពេកវាមិនដឹងចំនួនប្រើស្រោចចំនួនណាវាមាន new feed មានអីញ៉ៃញ៉ៃពេញតែហ្នឹងបងចឹងដើម្បីឲ្យវាស្រួលគឺប្រើស្រោចចំនួនថ្មីស្រេមស្រេមអូខេឥឡូវបាននេះប៉ុណ្ណឹងចុះខ្ញុំទៅបិទវីដេអូសិនហើយអឺអ្នកណាដែលនេះចាំកាទៀតទៅធ្វើវីអឺអាការងារហ្នឹងណាខ្ញុំបិទវីដេអូ